តាយលោកលោកស្រីនាងកញ្ញានិងទ្រទស្សនិកជនជាទីមេត្រីជាបន្តសូមទទួលអារម្មណ៍សប្បាយរីករាយនៅសាច់រឿងកំប្លែងខ្លីមួយរឿងហើយសាច់រឿងនេះគឺជាការនិពន្ធនិងដឹកនាំការសម្ដែងដោយលោកសវណ្ណធីហលតាវិទ័រតាមរយៈរឿង1000ថ្ងៃដំបូងនៃជីវិតកុមារដូចតទៅ មើលរំឲ្យចេះមើលតិចមកទៅណែចាអឺអូនណែអូនណាមើលរំឲ្យមើលតិចមកអូនអូនអូនណារំឲ្យមើលតិចមកមកយេយេរំអូនរំអាអូនណាម៉ាក់មកលើហើយធ្វើអីហ្នឹងម៉ែមកមិញខ្ញុំឲ្យវារាំឥឡូវវាយំអូកូននេះដឹកមកម៉ាក់បែបវាឃ្លានមុំអីហើយម៉ែរត់ឲ្យវាមុំតិចអើម៉ែឥឡូវទៅផ្សារយូរហើយឃ្លានមែនណាកូនហើយបានម្ហូបអីខ្លះម៉ែម៉ែទិញបន្លែយំបបរឲ្យអូនហ្នឹងណាម៉ែរត់ឲ្យអូនមុំតិចចុះលត់ហ្នឹងចាអត់មានមនុស្សណាអីមិនប្រកាសថាមានទេម៉ែទៅកុំមើលឥឡូវមើលមើលម៉ែទៅមើលគេវិញមកមកអត់កើតទេកើតទេម៉ែបែរទៅនេះទៅណាក៏មនុស្សណាបាច់បាច់ទេម៉ែមកជឿសិនចាំទៅទៀតចាំឲ្យបើអើយយកទៅអីម៉ាក់នៅនេះតាកូនកូនអើយម៉ាក់ទេទៅប៉ាមើលប៉ាយូរដល់ហើយនេះទេអត់ទេទេទេប៉ាអត់ទេប៉ាមកហោះនិយាយមួយប៉ាហៅឡូហៅឡូប៉ាអញកូននេះលែងស្គាល់ម៉ែហើយអើប៉ាមកឡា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 ប៉ាមកអូនម៉ែចៅឯងនឹងយូរម៉េះម៉ែនឹងអាម៉ែអូណប៉ាប៉ាមកហើយ បេប៊ីបេប៊ីអានេះបគុកបងមកបងមកធ្វើការវិញណាអឺថ្ងៃនេះសយសយសយអីបងរត់អាមួយចុងក្រោយហ្នឹងម៉េចឯជីយើងទៅចែមួយនៅឡានញឹមដាក់ស្ញិញអឺតែតាមញឹមដាក់គេភ្លេចមើលគូឡានគេមុតផាច់ចាស់ឡានគេអាណិតចុះមកបានពីរកំភ្លៀងបែវខ្ញុំដាក់អីកូនធ្វើមុខជូតមើលមើលកូនធ្វើមុខជូតធ្វើមុខជូតធ្វើមុខជូតមើលមើលធ្វើមុខជូតមើលជូតមើលនោះស្អាតស្អាតធ្វើមុខជូតមើលអូនជូតស្អាតមើលជូតស្អាតមើលចង់ដើរទៅរកស្អីស្អាតមកចាំមកទៅណាវាមើលវាទៅវាទៅរកម៉ែវាទៅមកអើម៉ែអើវិញដល់ហើយតែកណាបងណានេះខ្ញុំធ្វើម្ហូបពីរមុខអឺនិយាយចឹងបងឃើញអនឯងបបរឲ្យកូនញ៉ាំរាល់ថ្ងៃម៉ែវាវិញហើយឲ្យកូនដើរលេងបងឃើញអនឯងបបរឲ្យកូនរាល់ថ្ងៃមិនដឹងបានអីខ្លះបបរនេះមានស្លឹកបាសហើយមានតកួនអូម៉ែលពៅម៉ែម៉ែមកអូនទឹកម៉ែវាវិញហ៎កូនឯងងាប់ទៅដើរលេងសិនណាហើយមានការ៉ុតអូហើយមានពងមានថ្លើមមានសាច់ជ្រូកហើយនឹងប្រេងឆាយើងដាក់បរចូលគ្នាទៅឲ្យកូនញ៉ាំចាំបានជាកូនយើងមានសុខភាពល្អចាំឯងនៅលេងមួយកូនណាខ្ញុំទៅធ្វើឲ្យកូនផ្លែតអបើនៅលេងសិនហើយលេងពីអ្នកកូនណាលេងពីអ្នកកូនទៅណាបាត់ហើយមិញប៉ែងមកអូនវាទៅម៉ែវាមកលេងពីអ្នកប៉ាបូស្ដែកបូស្ដែកពីអ្នកប៉ាកូនណាអេបូស្ដែកអត់កូនអត់ចេះបងចាប់ចាប់កូនណាចាប់ចាប់ញ៉ាំបោហើយញ៉ាំបោណាអូនអូនចាប់ចាប់កូនណាចាប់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 កូនណាតែប៉ាខ្ញុំមែនណាអូនទេអើកូនតូចកូនធំលេងបានដូចគ្នាទេឥឡូវកូនតូចទៅបាត់ហើយកូនតូចទៅបាត់ទីអើមួយណាពីរអ្នកហ្នឹងនឹងអាហារូបត្ថម្ភហីអាហារូបត្ថម្ភតែឯងចាស់ហើយខ្ញុំវាអានឹងត្រូវដែរបើណាបាមួយនោះវាឧបត្ថម្ភយើងទៀតអាមួយណាអាមួយណាអានេះវាឯងចាស់ហើយកើតទេទុកឲ្យកូនតូចតូចបានញ៉ាំទៅសុខភាពល្អខ្ញុំវាមិនមើលអាហារហ្នឹងទេមើលអូយអញស្អីអូយប៉ាម៉ាក់អើមកនិយាយមកកូនខ្មាស់កូនកំមុំអញហ្នឹងអូនទៅយកប្អូនមក អូនដឹងវាទៅណា ទៅយក ទៅចុកក្នុងទៅ ទៅចុកក្នុងអីទៅយកកូនមក ទៅយកអូនមកកូនណាអើយចេះបដ ாய் កូនទៅអត់មើលកូននេះ ទុកអានឹងឲ្យកូនចុកខ្ញុំម្ដង ចុកស្អីគេប្រាប់ឯងចាស់ហើយវាមិនត្រូវទេ ការឲ្យដែលឃើញឯងបន្ទប់ខ្ញុំ ម៉ែយកអូនមកបញ្ចុកក្នុងវិញមក ចឹង ទៅបញ្ចុកនៅក្នុងវិញហ៎ម៉ែ យំខ្លាំងហី ចា ណែកូនឯងជួយកាន់ម៉ែបបរក្នុងនេះកូនម៉ែប្រាប់ក្នុងនេះមានលពៅមានលក្បាមានតកួនមានពងមានថ្លើមហើយមានសាច់ជ្រូកចាំម៉ែឯងមើលណាហើយមានប្រេងឆាទៀត ពងអាគិតដល់ទាំងអស់ហ្នឹង ហើយបបរច្បល់ចូលគ្នាកាន់តែម៉ត់ទៅហើយបញ្ចុកអញ្ចឹងទៅផ្លាប់ផ្លាប់ហ្មង អញ្ចឹងឃើញកូនយើងឯងមានសុខភាពល្អទាំងពីរកូនកំងក៏ស្អាត ឥឡូវណែអូនទៅបញ្ចុកប្អូនប៉ាឲ្យម៉ាក់បញ្ចុក ចាស្អីចាស់ឲ្យនិយាយលេងស្អាតច្រេះស្អប់ បណ្ឌិតខាងមើលប្អូនចុះរ៉ាអើយក៏សត្វណាទៅណាយ៉ានេះសាំមែហ៎ហាបំពន់របស់ឲ្យពីព្រឹកនេះនេះអេងសាប់អូននេះនេះអានឹងងាវឆៅនេះហេចាសិនញ៉ាសិននិយាយរងឯងមើលតាប្អូនហេអានេះកុំវីវើមកអញស្អីហ่าមកពីណាចោលគ្នាអត់មករួមអើមញ៉ាសិនអញដងមកមកអឺ ណា ម៉ែមកម៉ែមក ឲ្យថៃកូន មកកូនលេងតុកតា ឲ្យធ្វើស្អីបងណាជើម បាទអ្នកម៉ាក់ អញកោតហែងបាត់អ្នកម៉ាក់កោតណា កូនលេងនេះកូនលេងនេះ អូយហែងធ្វើស្អីបងបានបងបានបងកិច្ច អត់ធ្វើអីអ្នកម៉ាក់ ណែណែបាយទឹកអីម៉ែដាំហើយអស់ហើយហើយទៅដួសបាយហ្នឹងពងទាស្ងោហើយនឹងត្រីចៀនណែទុក1000ទិញអីឲ្យប្អូនស៊ីអញទៅលក់អីបញ្ញាប់ណែកូនម៉ែម៉ាក់ថើបមកសើសិនណាទៅលក់ឲ្យលក់ដាច់ណាកូនណាម៉ាក់លក់ដាច់ណា ថើបកូនខាងនេះម៉ាក់ ហាថើបកូនវិញចង់ជេរកូនអាចម្រើនមែនទេអើយ៉ាអានេះម៉ែទៅលក់អីណាកូនណាបាទម៉ាក់ ស្អប់កូនឯងណាម៉ែទៅលក់អីបាទម៉ាក់កូនចង់និយាយរឿងមួយម៉ាក់ចង់និយាយរឿងអីម៉ាក់ប្រហែលនេះមកកូនសុំនិយាយរឿងមួយអើយនិយាយអីនិយាយមកធុញតាំងពីតូចដល់ធំប៉ុណ្ណេះកូនមិនដែរហ៊ាននិយាយមួយបានទេឥឡូវចង់និយាយនិយាយមកម៉ែប្រញាប់ទៅលក់ថ្ងៃនេះកូនសុំនិយាយជាមួយម៉ាក់2នាទីមិនទោះនិយាយមកអាជើមចង់និយាយថាប្រញាប់ទៅលក់ម៉ាក់រាល់ថ្ងៃហ្នឹងដែរយល់ពីចិត្តខ្ញុំអត់ណ៎ប្អូនឯងរត់បាត់ហើយហេម៉ាក់ដែរយល់អារម្មណ៍ពីកូនអត់អញយល់ហើយអារម្មណ៍ឯងហ៎ហើយម៉ាក់ឯងដែរគិតពីកូនថាកូនប្រមាថចិត្តយ៉ាងណាអត់ម៉ែដឹងប៉ុន្តែជីវភាពយើងវាខ្វះខាតម៉ាក់ពេលគេងពេលដើរម៉ាក់មិនដែលដឹងពីដឹងចិត្តកូនទេម៉ែយល់ម៉ែខំដើរលក់តែត្រាក់ពងទាមកគប់វាមិនងាយគេខៅតែញ៉ាវស៊ីទេម៉ាក់ដឹងគ្រប់យ៉ាងទាំងអស់តែម៉ាក់វាពិបាកចិត្តម្ដាយហួចិត្តណាស់ម្ដាយខំដើរលក់តែត្រាក់ឲ្យឯង ខ្លួនឯងម៉ាក់មិនអាចចំពោះគិតចំពោះកូនទេម៉ែគិតមិនក៏ថាម៉ែមិនគិតម៉ែអូនណាម៉ែឲ្យកូនឯងមើលបងអូនម៉ែទៅលក់ប៉ាកូនឯងធ្វើអ្នកកសែតព្រឹកបាត់ល្ងាចមិនចូលឲ្យម៉ែមានពេលណាជួយមើលកូនឯង ម៉ាក់កុំនិយាយម៉ាក់ថាតែមាត់ទេម៉ាក់អាចគិតពីកូនទេកូននិយាយត្រង់កូននិយាយមែនកូននិយាយមែនកូននិយាយមែនសួរថាកូនដើម្បីឲ្យរស់រងអីនេះរងអីអាចើបាត់ម៉ាក់អីស៊ីបាញ់អើយស៊ីអស់ហើយអញចង់តែវាយអីឯណា សុំមកប្លង់ហើយឯងថតទៅអី ទុកប្តឹងប៉ូលីស ហើយមិនយកខ្ញុំទៅប្តឹងប៉ូលីស យេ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 អាចឹងបែបមក វាស៊ីរបស់ខ្ញុំអ សុំមកមុខសុំមកមុខកំប្លង់ទៀត មកប្រាប់កូនមក ហេអញ អើបើអុកជន់លំ អាក្បាច់ទៅ ជន់ល្មើខ្ញុំហ៎ ឲ្យមើលប្អូនមើលប្អូនអញវាយឲ្យទាំងពីរនេះ ហេហេកូនអញហេណូ មិនក៏ឯងធ្វើចឹងអាចើ ហើយមកឲ្យប្អូនស៊ីផាអញ្ចឹងណា ណែអើយបាយជ្រុលឲ្យចែកគ្នាស៊ីតែម្ដងតាអត់ស៊ីអាទួយក៏ដែរ បោកបោកភក់បោកបោកម៉ាំងបោកស៊ីទៅហ่ะ លក់ចំណេញប្រមាណ មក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  បាច់កូនមកបាច់កូនមកមកខាងកូន ទីlại chứ ណែដែរអារ៉ា មកកូនមើលមកកូនមើល ម៉ាក់បាច់កូនមកបើម៉ាក់កឹងកូន អូតើណាគេសេអសយខ្ញុំអីនឹងនឹង ស្អីហ្នឹង ណែ ហើយល្មមទៅនៅ ហើយបាយដាំចាស់នៅបាយ ខ្ញុំដាំបាយដាំទឹករៀបចំឲ្យអស់ហើយមានត្រីអាំងនឹងក្រោយគ្មានអីទេហើយនឹងបុកក្តាប់7ទៅលក់អី ខ្ញុំដាំបាយទៀតយប់ហ្នឹងខ្ញុំត្រូវថតយប់ហ្នឹង ម៉ាក់ចង់យក ថតណាទៅទៅ អូឯងមើលអាកោមានអាទួបទេហេអាទួហេអាម៉ែមើល អូនមកនេះកូន ម៉ែម៉ែអាតលេភ្លើគេអាចយកបងអូនមកជើអាយកបងអូនមើល វ៉ាសំមកអាវ៉ា ឯងមើល តើម៉ាញ់ ទៅវត្តភ្នំវិញអាមួយថតថតបានប្រហែល40ប៉ុស្តិ៍ថតហើយបើនៅវាឈួត ថតស្អីគេ មក ថតម៉ែអត់ចេះបងប្អូនទេហើយទេ អូយលើ អូនអូនអ្នកថាបងយកតែ ណាណាមកឆ្កែមកឆ្កែណាខ្ញុំទៅលក់អីនៅហ្នឹងឯង បាទអាគ្រួសារនេះ កែ ណែមើលបញ្ចុកឆ្នៃបញ្ចុកអីកក់ប្អូនណាអញទៅថតទៀតណាមើលប្អូ មើល នមក បងហ្នឹងឲ្យលុយឲ្យ1000មិញទិញចំណីអីឆ្ងាញ់ឆ្ងាញ់ឲ្យបងញ៉ាំ កូនអញតែស្គមទៀតឲ្យថតធ្វើតាជូជូអី បាត់លេ ណែអាចើមក មកបាត់ប៊ីប៊ីមួយ អត់មានបងប្អូននេះទេណាទិញឃ្លីទិញអីបងស៊ី ចាំកូននាំអាអូនទៅលេងទឹកទលេ មកមកដើរខ្លះតាចាំសពោ មកទៅម៉ាញ់ មកមកបាច់ចេះកូនអញអើយ មិញម៉ែប្រើឲ្យទៅទិញគ្រឿងស្លថាដល់ហើយដល់ឲ្យរាប់ពាក់កណ្ដាលផ្លូវគេសួរថាអូនឯទៅណាប្រាប់គេថាទៅបងទៅពេលទៅដល់កន្លែងទិញភ្លេចបាត់ហើយមិនដឹងម៉ែផ្ដាំថាទិញអីឥឡូវទិញស្ករគ្រាប់2គ្រាប់ឲ្យម៉ែស្លហើយស្ករគ្រាប់ប៉ុណ្ណឹងស្លគ្រាប់នេះស្ករគ្រាប់ផ្អែមចងាប់ចេះភ្លេចទៅកើតវិញបងទិញអីចូលនេះអញ អញទេ តែ ទេអញ ងាប់ហើយអា អញអ្វីទៅស្អី ឯងទីថៃឯង អញហ្នឹងតារាម៉ូដែលប្រែត2013 ឯងនៅរស់ហ្នឹង អើអញសមឲ្យហើយពេលណាអញងាប់ទៅប្រែតគេប្រឡងតារាម៉ូដែលជាប់អញមក ងាប់អាមកឆ្កែវត្តអា ស្អីគេឆ្កែវត្តមានខោស្រៀ អីឥឡូវតែខិនឯងអាចារ្យទាំងហែច្រើនពាក់ខោឲ្យឆ្កែចឹងហី ឥឡូវ ឯងផ្ងាងអញអី ឯងឆាំឆាំអំណោយពីធម្មជាតិ ឆាំឆាំហ្នឹងអញស៊ីស្ករគ្រាប់ពេញមាត់ហ្នឹង ផ្អែមឆ្ងាញ់ញ៉ាំមួយកំប៉ុងហើយចង់ញ៉ាំមួយកំប៉ុងទៀតញ៉ាំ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 ឆាំឆាំ អាហ្នឹងគេឲ្យផឹកឥឡូវគេទុកស្អែក ផឹកឥឡូវហ្នឹង អញផឹកឥឡូវដែរ អត់ចាញ់ហ្នឹងហ៎ ជួយលីសិតតកាអា នេះមកកំឡុងអញនេះ កុំវាយអញ អាចើមអឺកូនអភិមីខ្ញុំអាចើម អាចើមដល់ម៉ោងរស់ស៊ីឯង អឺវត្តនាណាអើយ អញសាំឯងមកយកប្អូនមកតាមមក មកលឿនមក ស្អីគេណា ឲ្យលឿនមក អូស្អីគេណា នេះឯងនេះអីអី ឯងមើល អីអញមានឆាំឆាំនេះឆាំឆាំទឹកដោះទឹកផ្លែឈើ អើឯងនាំបងអូនអញហាមប៉តនេះ ហាមប៉តឪឯងខ្វិតហ្នឹង បងអូនអញចឹង ហើយបងអូនឯងយំមកអាមុខ អូនេះនេះ ម៉ែហើយយំយកពៀនអី នេះបាទអញយកអូនអញយកអូនឲ្យទៅឲ្យម៉ែឯងណាអេអាជើម ហ៎ អើអញ្ចឹងបាត់អានរួង តើអត់យកទៅណា នេះអាហារូបត្ថម្ភឯងឈៀ បាត់នេះ យក មើល ណា នេះឯងម៉ា អញបាត់អីនេះ នេះចុះ អូខុសអា លុយ អញនេះបាត់ទៀតឯងក្នុងរួចចេញមកអញយក ជួយឲ្យមិនមូមលីនឲ្យចុះបន្តិចទៅថ្លង់ណា អញយកប្អូនឯងទៅឲ្យម៉ែឯងណាមាត់រអាមុខ បាយនេះ ឯងយកទៅ អូអាចារ្យច្រាក ក្តាស់អញយក មិនយកបាន ញ៉ា អា អញបាត់លាក់ណាលាក់អ្វីត្រូវទេ ដៃនេះអូស្អាត នេះក៏អត់ដែរអញទៅក្លែងចង់ អញចាញ់ឯណោ ចូលសិន បី ធ្លាប់ធ្វើពេទ្យទាហានឆ្លំគ្រប់បៀត តែសบายចិត្តមែនថ្ងៃហ្នឹងហ៎ បាយចិត្តម៉ែទៅមិនដឹងពុនឲ្យ ណាគេ ជីជី ហើយចុះបេះដូងអូនតយកទុកណា នេះ ចេះនិយាយហ្មង ធ្វើផោគេ អប់ណា ណាមួយសបាយចិត្តចេះអ្នកគ្រូអ្នកជំងឺជាច្រើនហ្នឹងគឺយើងមើលទៅជាអញ្ចឹងយើងសបាយចិត្តណា អូដល់ចាអ្នកជំងឺមកចាអរគុណច្រើនចា បាទអរគុណ យកកូនមកពេទ្យហ៎ អូហ្នឹងមក ថ្លឹងមើល ហើយមិនហ្នឹង អេលោកគ្រូលើកខ្ញុំទៅណា ចុះកាលមុនគេឈឺអត់តន់ជា អើយជាហើយណែ អាពលក្តាននោះជាហើយអូយកកូនមកហើយ ចាយក អូថ្លឹងមកកូនថ្លឹងមក ចូលមកកូន ម៉ាន អូ អូ5 10គីឡូ 5 10គីឡូហ្នឹងហើយ អាយ20គីឡូច្រើនពេកហើយអង្គុយមើលដូចក្នុងប្រគុណអញ្ចឹងណា អូ ម៉ានគីឡូមិញ ហើយកូនអាយុប៉ុន្មានឆ្នាំហើយ អើយទៅ3ឆ្នាំ 3ឆ្នាំឯការប៉ុន្មានឆ្នាំហើយ 10ឆ្នាំហើយ ហ៎ល្អដែរណា ការហ្នឹងខ្ញុំស្រឡាញ់គ្នាហ្នឹងប្រត់គ្នាទៅសិន រត់តាមគ្នា ដល់មានលុយចាំមកការវិញ ហ៎ឥឡូវអ្នកគ្រូឲ្យថ្នាំទៅ លល ម៉ានគីឡូមិនម៉ានគីឡូ 5 10 លលបាទនេះលោកគ្រូពេទ្យនេះ បាទអ្នកជំងឺ បាទ ឡូបងឡូអូគាត់ចង់ជួបបងឯងវិញតា ឡូហ្នឹងពេទ្យហ្នឹងពេទ្យហ្នឹងប៊ុំ ស្អីនោះ បាទដាច់បាត់ អាចារ្យខ្មោចអត់ច្រឡំលេខ ចេះពេញសោចបង បើកថ្នាំឲ្យអូនខ្ញុំហ៎ បាទអញ្ជើញអ្នកគ្រូខាងបើកថ្នាំ ចាអញ្ជើញមកខាងនេះមក អត់មានជំងឺអីធ្ងន់ធ្ងរទេណា សុខភាពល្អធម្មតាទេអីចានេះថ្នាំមួយថ្ងៃ3ដងណាចាឲ្យក្មេងហ្នឹងហូបទៀងទាត់ទៅឲ្យបានសុខភាពល្អលឺអីមកមុខមកគ្រាប់ហ្នឹងហើយហ្នឹងហើយ ព្រោះគាត់គុណក្តៅតិចតួចទេបាទអញ្ជើញចុះអរគុណច្រើនបាទ អរគុណលោកគ្រូ បាទ លោកគ្រូសុំបើកថ្នាំឲ្យធ្វើម៉េចខ្ញុំស្រឡាញ់ប្រពន្ធខ្ញុំ ថ្នាំនេះមានតែចំពោះកុមារទេមនុស្សធំមិនអាចលេបបានទេ អាចទេបាទ អរគុណលា ដល់ពេលអ្នកជំងឺមកអញ្ចឹងអ្នកខ្លះឈឺភ្នែកអ្នកខ្លះលាកពងកក្មេងណាខែនេះវាខែរដូវភ្លៀងបាទ គ្រូវាសួរគ្រូ អូបាទជើញ ជើញ បាទជើញដាក់កូនជើញបាទជើញហេអត់ទេដាក់កូនដាក់ក្មេងឈរលើជើងបាទ ខ្ញុំស្មាឲ្យថ្លឹងទាំងម៉ែទាំងកូន បាទថ្លឹងមើលម៉ាន ស្រាលណាស់ទៅបាន 3ខាំកន្លះឯង 78គីឡូ ទេចាំមើលតនិចខុស នេះការដើរខុសការស៊ី អាយុប៉ុន្មានឆ្នាំហើយអាយុប៉ុន្មានឆ្នាំហើយអាយុប៉ុន្មានឆ្នាំហើយ 72ឆ្នាំហើយ 2ឆ្នាំគីឡូតិចមែន បាទ ក្មេងខ្វះ គីឡូ វាថែរៀង បើគ្នាស្គម អត់ទេក្មេងមើលអូនដាក់មក យកកូនគេឆ្លោះណាឆ្លោះ អូជាង10គីឡូហើយអូអាយុប៉ុន្មានឆ្នាំហើយអូន តាម3ឆ្នាំហ្នឹង អូ 3ឆ្នាំច្រឡំកូនមកខួបជាង3កូនមកខួបជាង3ឆ្នាំលើចុង ម៉ែភ្លើ ម៉ោង2ម៉ោង2កាលបកើតហ្នឹងតាខ្ញុំទេនិយាយណែគ្រូឯងធ្វើបែបបានកូនមានព្រលឹងសុខភាពល្អម៉េះ ហើយឆ្លោះទៀតណា អត់មានធ្វើអីទេនិយាយទៅមានបានធ្វើអីទេគ្រាន់តែណែឲ្យប្រពន្ធខ្ញុំនឹងគេមានបប មានអីបបាក់ទេនេះអូយ មិនមានអីខ្លះជួយប្រាប់ខ្ញុំផងមើល ចាំមានស្លឹកបាសមានតកួនមានតពៅមានការ៉ុតហើយមានថ្លើមមានសាច់ជ្រូកមានប្រេងឆាយើងបបរចូលគ្នាទៅគេឲ្យពីញ៉ាំទៅកូនខ្ញុំស្គមក ូនខ្ញុំមិនកូនខ្ញុំមានមួយកណោដូចជាលាកូនខ្ញុំមានលាមានខ្ចៅ អូ មានអំពៅសាមានកលីងឈូកមិនក៏កូនខ្ញុំអត់ធាត់ហូបចឹងមិនកើតសួរលោកគ្រូណែលោកគ្រូប្រាប់ អ្នកអើយមកពីខ្ញុំរវល់ពេកខ្ញុំអត់បានមានពេលទៅដាំទៅស្លទៅបបរចាំខ្ញុំរវល់ការងាររស់ស៊ីឲ្យតែលុយទៅកូនខ្ញុំទៅទិញអីទិញអាបងនោះចុកទៅ ណែគ្រោះថ្នាក់ណាស់ប្អូនស្រី បាទ និងអ្នកម្ដាយទាំងឡាយគួរតែយល់ដឹង1000ថ្ងៃរបស់កុមារដំបងយើងតាំងពីពោពោះរបស់ម្ដាយអញមើលបរោហ่ะគ្រោះថ្នាក់ណាស់ប្អូនស្រីនិងអ្នកម្ដាយទាំងឡាយគួរយល់ដឹង1000ថ្ងៃដំបូងនៃជីវិតកុមារទាំងឡាយដែលប្រពន្ធមានផ្ទៃពោះរហូតដល់អាយុ2ឆ្នាំមុនពេលសម្រាត្រូវទៅពិនិត្យផ្ទៃពោះពិភាក្សាជាមួយគ្រូពេទ្យទទួលក្របថ្នាំតាមវិជ្ជបញ្ជាក្រោយពេលសម្រាការបំបៅដោះភ្លាមភ្លាមក្រោយកំណើតបំបៅដោះកូនតែមួយមុខគត់រហូតដល់កូន6ខែណា ចា ហ្នឹងហើយហើយចាំយើងបំពន់អាហារូបត្ថម្ភបបរគ្រប់គ្រឿងដូចជាណាលក្បាសដំឡូងសាច់ទូទៅមានថ្លើមមានអីមានសុទ្ធមានពងអីចឹងទៅ ខ្ញុំទៅអ្នកអើយត្រូវហើយប្អូនស្រីដែលជាម្ដាយទាំងអស់គ្នាត្រូវយល់ដឹងអំពីការកង្វះអាហារូបត្ថម្ភរបស់កុមារ ចា មានដូចជាណែទី1កុមារមិនអាចធំធាត់និងមានសុខភាពល្អដូចគេទេហើយទី2មិនអាចលូតលាស់ដល់កម្ពស់ធម្មតាពិការឬអសមត្ថភាពណាទី3មិនអាចជៀសផុតពីការឆ្លងមេរោគនិងឈឺស្កាត់ទី4មិនអាចរៀនសូត្របានលទ្ធផលល្អនៅសាលាទេ ចា ដល់ពេលដែលគ្នាធំឡើងណាមិនអាចមានការងារធ្វើល្អណាមិនអាចរកស៊ីចិញ្ចឹមជីវិតដូចគេឬចូលរួមចំណែកក្នុងការលើកស្ទួយជីវភាពគ្រួសារសេដ្ឋកិច្ចរបស់ប្រទេសខ្លួនឯងហើយមួយយ៉ាងទៀតចុងក្រោយបង្អស់ណាมันអាចរួចផុតពីភាពក្រីក្រដល់អាក្រក់នោះបានទេណា បងស្រីបងប្រុសកង្វះអាហារូបត្ថម្ភធ្វើឲ្យយើងអសមត្ថភាពក្នុងសារពាង្គកាយក្នុងការការពារជំងឺផ្សេងផ្សេងដូចជាកុមាររាករូសងាយរាករូសហ្នឹងគឺដោយសារកង្វះអាហារូបត្ថម្ភទី2កើតកញ្ជ្រើបហ្នឹងគឺថាគ្រោះថ្នាក់ធ្ងន់ធ្ងរបំផុតចំពោះកុមារដែលកង្វះអាហារូបត្ថម្ភដែរណែសំបីតែយើងមានជំងឺបន្តិចបន្តួចដូចជាផ្ដាសាយហ្នឹងក៏វាអូសបន្លាយឲ្យយើងកើតជំងឺផ្ដាសាយរយៈពេលយូរចឹងបងប្រុសបងស្រី ខ្ញុំអត់ដឹង ចឹងយើងទាំងអស់គ្នារួមគ្នាលុបបំបាត់កង្វះអាហារូបត្ថម្ភនៃកុមារនៅកម្ពុជាបាទគុណបាទរឿងកំប្លែងនេះសន្មតចប់បងមកឆ្លងសូមតាកាន់តែបៃទោសហើយបងប្អូនត្រូវការសមាការឬក៏ខ្ញុំបាទកាត់សក់ផ្លេចទៅលេខទូរស័ព្ទ077 300 007បាទសូមអរគុណ ចា។